សេឡាជារាជធានីមួយដ៏ប្រណិតរបស់គុនធេរៈដែលបានធ្វើឲ្យគុនធេរៈមានភាពល្បីខ្ទរន្ទឺអាចរាប់ថាជាដែនដីដែលអស្ចារ្យក្រៃពេកព្រោះនរណានរណាក៏សឹងតែស្គាល់អំពីដែននេះនិងរាជធានីមួយនេះហើយរមែងកោតក្រែងស្ញប់ស្ញែងអំពីភាពលេចធ្លោរបស់នគរតកសិលានេះផងដែរពេលណាគេនិយាយអំពីតកសិលាគេតែងតែនឹកឃើញរឿងដំបូងមួយបំផុតគឺការសិក្សារៀនសូត្រនៅទីនោះនៅសម័យបុរាណការសិក្សារៀនសូត្រគេតែងតែទៅសុំរៀនអំពីសំណាក់អ្នកដែលមានចំណេះដឹងដ៏ខ្ពង់ខ្ពស់មានពួកព្រាហ្មណ៍ជាអ្នកចេះចាំនៅវេទយ៉ាងស្ទាត់ជំនាញក៏ប៉ុន្តែការរៀនសូត្រអំពីសំណាក់ព្រាហ្មណ៍នៅក្នុងផ្ទះឬមណ្ឌលព្រះរាជរោងរមជាដើមមិនសូវពេញនិយមប៉ុន្មានទេសម្រាប់ត្រកូលក្សត្រសូម្បីតែកូនមន្ត្រីរាជការធំៗក៏គេមិនសូវធ្វើបែបនេះឡើយពួកគេច្រើនតែបញ្ជូនបុត្រកូនរបស់ពួកគេឲ្យទៅសំណាក់រៀនដោយផ្ទាល់នៅក្នុងសាកលវិទ្យាល័យមួយនៅតកសិលានគរនេះឯងការសិក្សាបែបនេះមានតាំងតែពីសម័យពុទ្ធកាលមកម្ល៉េះនៅទីនោះមានគ្រូយ៉ាងចំណានគឺអាចារ្យទេសាបាម៉ោកដែលជាអ្នកបង្រៀនផ្ទាល់ចាតកៈគឺជាសកលវិទ្យាល័យដែលគេតែងតែនិយមចូលចិត្តហើយជាកន្លែងអប់រំដ៏ពិសេសមួយនៅក្នុងនគរតកសិលាមានក្សត្រជាច្រើននៅក្នុងសម័យពុទ្ធកាលដែលជាក្សត្រដែលមានព្រះនាមល្បីល្បាញនិងព្រាហ្មណ៍ក៏ដូច្នោះដែរឧទាហរណ៍ព្រះបានបសេនតិដែលជាក្សត្រនៅដែនកោសលៈជាក្សត្រពូកែខាងសឹកសង្គ្រាមដែលបានរៀនយកជំនាញពីនគរតកសិលាចំណេញអាជីវកៈដែលជាគ្រូពេទ្យយ៉ាងចំណានខាងកែរោគទូទៅសូម្បីតែព្រះសម្មាសម្ពុទ្ធក៏គាត់អាចព្យាបាលបានដែរពេលមួយគាត់បានវះហែកក្បាលសិទ្ធិមួយយកដង្កូវចេញអំពីក្បាលដែលធ្វើឲ្យសិទ្ធិឈឺក្បាលរយៈពេល7ឆ្នាំមិនបាត់សោះហើយចុងក្រោយគ្រូពេទ្យជីវកៈក៏បានព្យាបាលសិទ្ធិនោះឲ្យជាសះស្បើយទៅនៅក្នុងចំណោមនោះមានសត្វដែលបានទៅរៀននៅនគរតកសិលាមានដូចជាបសិនតិគឺជាក្សត្រដែនកោសលៈមហាលិគឺជាប្រធាននៃពួកលិច្ឆវីពុនធុលៈគឺជាក្សត្រនៃដែនម៉ាឡាបន្ទាប់មកពួកព្រាហ្មណ៍ដែលបានធ្វើដំណើរ2000យោជន៍មកស្កាត់រៀននៅនគរតកសិលាមានដូចជាជីវកៈអង្គុលីមៀលធម្មបាលកន្តនៈភិរៈទ្វាជៈយុសតតហើយថែមទាំងមានពួកព្រាហ្មណ៍និងកូនមន្ត្រីជាច្រើនទៀតមកពីសាវត្តីសោរយៈលាលៈគុរុនិងនគរមគ្គធៈជាដើមសិក្ខាកាមទាំងអស់ដែលបានមកសិក្សានៅក្នុងសាកលវិទ្យាល័យនេះមានមុខវិជ្ជាចំនួន18សម្រាប់ជ្រើសរើសនៅក្នុងការសិក្សាប្រសិនបើសត្វអង្គណាឬព្រាហ្មណ៍ណាមួយចង់រៀនអំពីមុខវិជ្ជាអ្វីមួយត្រូវរៀនតាមជំនាញនិងបំពេញឲ្យបានជាដាច់ខាតដែលមុខវិជ្ជាទាំងអស់នោះរួមមានសូត្របានដល់សត្វសាស្ត្រគុលភាសាផ្សេងៗសមតិបានដល់ធម្មសាស្ត្ររៀនកាយវិន័យអដ្ឋសិក្ដីរបស់ព្រះរាជាសង្ខយាបានដល់ការសិក្សាសង្ខយាសាស្ត្រដែលជាប់ទាក់ទងនឹងគោលរបចំនួនយោគៈបានដល់យោគសាស្ត្ររៀនអំពីការប្រាស្រ័យរបស់ខ្លាំងការពៀខ្លួនមិនឲ្យកើតអន្តរាយនៅពេលអនាគតនិតិបានដល់នីតិសាស្ត្ររៀនអំពីគោលប្រព្រឹត្តរបស់ព្រះរាជានិងប្រជារាស្ត្រវិសេសិកាបានដល់រៀនហត្ថកម្មវិចិត្រកម្មចម្លាក់និងការធ្វើជាងផ្សេងផ្សេងគណិកាបានដល់រៀនគណិតសាស្ត្រគុណវិយរៀនអំពីវិជ្ជារបាំរួមនឹងច្រៀងតេកិឆារៀនអំពីវិជ្ជាសាស្ត្រផ្នែកពេទ្យចតុពេទូរៀនអំពីវេទ4យ៉ាងមានដូចជារគវេទយជុវេទសាមវេទនិងអថវណ្ណវេទបុរាណរៀនអំពីបុរាណកថាបុរាណសាស្ត្រអតិហាសៈរៀនអំពីប្រវត្តិសាស្ត្រជោតិសារៀនអំពីវិជ្ជាព្យាករណ៍តារាសាស្ត្រនិងផ្កាយអ្នកខត្តរិទ្ធជាដើមមីយារៀនអំពីមីយាសាស្ត្រកលបិចហេតរៀនវិជ្ជាមើលប្រភ្នៅហេតភេទអាក្រក់ហើយនឹងល្អមុននីរៀនវិជ្ជាទាយវត្ថុដែលត្រូវដឹង
សម្រាប់វិជ្ជាធរយុទ្ធរៀនអំពីយុទ្ធសាស្ត្រក្បួនចម្បាំងក្បួនតបការពារនិងកម្ចាត់តបឆន្ទៈសាស្ត្ររៀនអំពីមេតិកាខ្សែកាប់ឃ្លងឃ្លៀបផ្សេងផ្សេងទាំងអស់នេះសុទ្ធសឹងតែជាមុខវិជ្ជាដែលល្អល្អបំផុតសម្រាប់ការបណ្ដុះបណ្ដាលដល់សិក្ខាកាមនៅនគរតកសិលាក្សត្រទាំងនោះចូលមករៀនវិជ្ជាទាំងនេះចេះសពគ្រប់អស់ហើយពួកគេតែងតែជួនជាសកុនចំពោះអាចារ្យទេសាបំមកដែលជាគ្រូបង្រៀនចំនួន 1,000 កហបណៈដែលហេតុនេះបានជាក្នុងទំនៀមទម្លាប់ខ្មែរនៅពេលដែលធ្វើអ្វីមួយបានសម្រេចឬរកគ្រូមឲ្យជួយកិច្ចការងារបានសមដោយបំណងមានរៀបជាត្រណឹបខាត់ខៅសម្រាប់ជួនគាត់នេះប្រហែលជាមានប្រពៃណីតាំងពីនោះមកក៏ប៉ុន្តែនេះត្រឹមតែជាការសន្និដ្ឋានបណ្ដោះអាសន្នតែប៉ុណ្ណោះសិស្សទាំងអស់ត្រូវរស់នៅជាមួយគ្រូមានការបម្រើដោយកិច្ចការងារផ្សេងផ្សេងជាប្រចាំថ្ងៃប្រសិនបើមានសិស្សណាដែលពូកែល្អជាងគេហើយគ្រូពេញចិត្តគ្រូអាចឲ្យជារង្វាន់យ៉ាងគាប់ចិត្តគឺលើកកូនស្រីឲ្យធ្វើជាភរិយាតែម្ដងហើយនេះវាមិនមែនដូចជារឿងព្រេងខ្មែរដែលអីស្រីច្រើនតែមានចៅស្រីទុកឲ្យក្សត្រដែលមករៀនជាមួយធ្វើជាភរិយានោះទេតកសិលានៅតែមានឥទ្ធិពលយ៉ាងខ្លាំងនៅក្នុងវិស័យសិក្សារៀនសូត្របានធ្វើឲ្យមានភាពល្បីល្បាញនេះជ្រាបចូលនៅក្នុងមនោវិញ្ញាណរបស់ប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកនិពន្ធតែម្ដងព្រោះថាបើយើងពិនិត្យឲ្យជ្រៅបន្តិចទៅលើស្នាដៃអក្សរសិល្ប៍បុរាណមួយចំនួនក៏ឃើញមាននិយាយពីការសិក្សានៅនគរតកសិលានេះដែរសូម្បីតែនៅក្នុងគម្ពីរលោកនិតិបកោក៏បានថ្លែងសរសើរអំពីមុខវិជ្ជាទាំង18ដូចដែលបានរៀបរាប់មកខាងលើនេះគឺជាមុខវិជ្ជាដែលគួរសិក្សា